សួស្តីនៅក្នុងវីដេអូនេះគឺយើងរីខອດបន្តទៀតទៅលើបង្គំទីអាលីអ៊ីតហើយនឹងសេតូនដែលនៅក្នុងនេះគឺយើងមើលទៅលើការសំយោបាទសេតូនចាញ់ពីអាស៊ីតកាបូអ៊ុសាលិកបាទយើងដឹងហើយអាស៊ីតកាបូអ៊ុសាលិកគឺជាមេថា derivative កាបូនីលមួយដែលមានកម្រិតខ្ពស់ជាងសេតូនអញ្ចឹងយើងអាចសំយោកាបូអ៊ុសាលិកអាស៊ីតនឹងឲ្យមកជាសេតូនវិញបានដោយយើងមានប្រើសមាសធាតុមួយជាប្រភេទអគេថាអកណូលីទៀមបាទអកណូលីទៀមនេះមានន័យថាអកណូសំដៅទៅលើប្រភេទ organic molecule បាទហើយដែលមានភ្ជាប់លីទៀមនៅកន្លែងនេះបាទលីជូមនឹងឯងបាទអូខេអញ្ចឹងនៅពេលដែលមានប្រតិកម្មទៅយើងនឹងទទួលបានអំបិលលីជូមបាទអំបិលលីជូមដោយសារអាញ៉ង់របស់កាបូស៊ីឡាតនឹងបាទយើងមានអុកស៊ីសែន2នៅកន្លែងនេះនឹងបាទភ្ជាប់ជាមួយនឹងលីជូមហើយកាបូនកាបូនីលនឹងត្រូវបានភ្ជាប់ជាមួយនឹងបាទជាមួយនឹងវងឬក៏ក្រុមអ៊ីរបស់លីជូមនឹងបាទរបស់លីជូមនឹងបាទសួរមើលអូខេអញ្ចឹងបន្ទាប់មកទៀតប្រតិកម្មបន្តនឹងនៅក្នុងវត្តមានអាស៊ីតវានឹងរងប្រូតងកម្មបាទនៅក្នុងវត្តមានអាស៊ីតវានឹងរងប្រូតងកម្មរំដោះលីជូមនឹងចាញ់យើងនឹងទទួលបានអាកុល2ដែលលើកាបូនតែមួយយើងហៅថាជាអ៊ីដ្រាតបាទឬក៏ hydrate បាទបន្ទាប់មកទៀត hydrate នឹងបាទ hydrate វាអត់ stable ទេអញ្ចឹងវាត្រូវដោះមួយ molecule ចាញ់បាទរំដោះមួយ molecule ចាញ់គឺមានន័យថាទឹកមួយនេះនឹងរំដោះចាញ់បាទរំដោះចាញ់ហើយអុកស៊ីសែននៅកន្លែងនេះនឹង deprotonate មានន័យថារង deproton កម្មនឹងហើយយើងទទួលបានសម្ព័ន្ធពីជឿននៅកន្លែងនេះបាទអូខេអញ្ចឹងយើងចុងក្រោយគឺយើងទៅអាចទទួលបានសេតូនដូចនៅក្នុងរូបនេះគឺយើងប្រើហ្វេនីលលីទៀមបាទជាមួយនឹងប្រតិកម្មជាមួយនឹងសៃក្លូហិកសានកាបូអ៊ុសាលិកអាស៊ីតបាទចុងក្រោយយើងទទួលបានសៃក្លូហិកស៊ីលបាទហ្វេនីលកេតូនបាទដូចថាបាទកេតូនឬក៏សេតូននឹងឯងអូខេនេះគឺជាលំនំត្រុសពីរបៀបដែលថាបើសិនជាគេឲ្យបើគេឲ្យបើក្នុងលំហាត់គេឲ្យជាកាបូអ៊ុសាលិកអាស៊ីតបាទគេឲ្យជាកាបូអ៊ុសាលិកអាស៊ីតយើងកុំភ្លេចទៅលើអកណូលីទៀមបាទយើងកុំភ្លេចអកណូលីទៀមយើងអាចប្រើអានឹងក៏បានបើសិនជាផលិតផលគេចង់បានជាមានវងអារ៉ូម៉ាទិកបាទយើងអាចបង្កើនក្រុមអ៊ីក៏បានដែរបាទយើងអាចបើចង់ដឹងច្បាស់ក៏យើងមើលមេរៀនបន្ទាប់ឬក៏យើងអាចទៅឆែកនឹងវេបសាយទៅលើមើលថាអកណូលីទៀមមានអីខ្លះបាទតើមានក្រុមអ៊ីនឹងអាចមានអីខ្លះក្រុមអ៊ីកន្លែងនេះតើមានអីខ្លះបាទអូខេបន្តទៀតយើងមើលទៅលើបាទយើងមើលទៅលើបាទកន្លែងនេះគឺសេតូនហើយនឹងអាលីតអាហ្នឹងគឺយើងសំយោគចាញ់ពីនីត្រីលបាទឬក៏ណៃត្រាយលបាទនីត្រីលនឹងគឺកាបូនសម្ព័ន្ធ3ជាន់ជាមួយនឹងអាសូតបាទគឺប្រតិកម្មនឹងគឺប្រតិកម្មនុយក្លេអូហ្វីលិកបាទអាថាក់គឺមានន័យថាកាបូននៃត្រាយលនឹងគឺមានលក្ខណៈជាអេលិចត្រូហ្វាយលហើយយើងមានរីអាទីបគ្រីនញ៉ាតដែលរីអាទីបគ្រីនញ៉ាតភាគច្រើននឹងគឺក្រុមអ៊ីគឺមានអេលិចត្រូនច្រើនគឺអេលិចត្រូនរីចដូច្នេះហើយអេលិចត្រូននឹងអាថាក់ទៅលើកាបូនកាបូនរបស់ណៃត្រាយបាទកាបូនរបស់កាបូនសម្ព័ន្ធ3ជាន់ N1
អាហើយដំបូងឡើយគឺវា form ជាអំបិលបាទ form ជាអំបិលដោយ nitrile នឹងត្រូវបាន stabilize ដោយ magnesium ដោយ magnesium នឹងបាទបាទក្រោយពីរងនៅក្នុងមជ្ឈដ្ឋានអាស៊ីតរងប្រូតុងកម្មទៅយើងទទួលបានសមាធិមួយឈ្មោះថា imine បាទ imine បាទ imine នឹងធ្វើអុកស៊ីតកម្មបន្ទាប់បាទនឹងទទួលបានយើងទទួលបានអុយសំទុះអាម៉ូញ៉ាក់ជាមួយនឹងសេតូនបាទអូខេយើងមើលពណ៌បាទយើងមើលពណ៌គឺមានន័យថាកាបូនដែលយើងឆ្លាស់បានគឺកាបូនក្រុម E prime នេះគឺយើងបាទយើងនៅមួយជាហៀងបាទហើយវានឹងនៅមួយជាហៀងចឹងរហូតចឹងមកបាទហើយអុកស៊ីសែនកន្លែងនេះគឺបានដោយសារអុកស៊ីតកម្មនៅក្នុងមជ្ឈដ្ឋានអាស៊ីតបាទអូខេឬក៏យើងហៅមួយទៀតនេះហៅថា hydrolyze មានថាយើងដឹកប្រើអាស៊ីតបាទប្រើអាស៊ីតឬក៏ប្រើទឹកនឹងឯងនៅក្នុងមជ្ឈដ្ឋានអាស៊ីតបាទប្រតិកម្មបន្ទាប់ទៀតយើងនឹងបំលែង nitrile នឹងឲ្យទៅជា aldehyde បាទមិនយើងបំលែងវាទៅជាសេតូននៅពេលយើងបំលែងទៅ aldehyde យើងត្រូវចាំយើងប្រើរាអាទីបមួយឬរាអាទីបមួយឈ្មោះថា diisobutyl បាទ aluminium hydride បាទ diisobutyl aluminium hydride នឹងគឺប្រតិកម្មស្តៀងគ្នាមុនដែរគឺនៅពេលដែលមាននៅពេលដែលប្រតិកម្មទៅគឺ hydrosen របស់រាអាទីបនឹងគឺនឹងចូលមកជួសនៅជួសទៅលើបាទទៅលើកាបូននេះបាទទៅលើកាបូននេះដូចយើងមើលរូបនេះគឺជួសនៅកន្លែងនេះបាទអញ្ចឹងយើងនៅទទួលបាន complex មួយគឺ complex aluminium បាទ complex aluminium នឹងធ្វើ hydrolysis ដូចគ្នាគឺឬក៏ធ្វើអុកស៊ីតកម្មបន្តទៀតយើងនឹងទទួលបាន aldehyde បាទទទួលបាន aldehydeបាទយើងមើលកន្លែងខុសគ្នាមិញកន្លែងខុសគ្នាទៅនឹងសេតូនគឺមានន័យថាបាទសេតូនគឺជួសក្រុមអ៊ីតែម្ដងបាទគឺដោយសារតែវាជា nucleophilic attached មានន័យថាអេឡិចត្រុងដែលមានទៅលើក្រុមអ៊ីហ្នឹងវានឹងបាត់ចងសម្ព័ន្ធជាមួយនឹងកាបូនហ្នឹងតែម្ដងបាទជាមួយនឹងកាបូនហ្នឹងតែម្ដងអូខេហើយយើងដល់ពេល aldehyde វិញគឺhydrosen ដែលចូលមកចងសម្ព័ន្ធជាមួយនឹងកាបូន nitride បាទកាបូន nitride អូខេនៅក្នុងហ្នឹងdiisobutyl aluminium hydride ហ្នឹងគេហៅកាត់មួយថា dibal បាទ dibal ណា dibal អញ្ចឹងនៅក្នុងហ្នឹងគឺយើងត្រូវប្រើក្នុងមជ្ឈដ្ឋានអាស៊ីតបាទបើយើងប្រើរាអាទីប dibal យើងត្រូវប្រើមជ្ឈដ្ឋានអាស៊ីតហើយបើយើងចង់បំលែង nitrile ឲ្យទៅជា aldehyde គឺយើង complex ជាមួយនឹង dibal dibal មានជាឋានអាស៊ីតបាទនឹងបាទឧទាហរណ៍នេះគឺសិនយើងចង់បំលែង H4in no nitrile បាទយើងហៅ nitrile នឹងដដែលបាទហើយយើងហៅ 4in ដោយសារយើងបង់លេខ1នៅខាងនេះបាទ1 2 3 4បាទអញ្ចឹង alcene នៅក្នុងសម្ព័ន្ធ functional group alcene នេះនៅក្នុងលេខលំដាប់លេខ4ដូច្នេះ H4in បាទ 4in no nitrile បាទអញ្ចឹងផលិតផលដែលយើងចង់ដែលយើងក្រោយយើងប្រតិកម្មបានគឺ H4 inal បាទគឺយើងបានជា aldehyde អូខេយើងទៅមានរៀនបន្ទាប់គឺមើលយើងលើ aldehyde យើងបកសំយោគមកចាញ់ពីអាស៊ីតក្លរ៉ៃយើងស្គាល់ហើយអាស៊ីតក្លរ៉ៃគឺមានកាបូនីលជាមួយនឹងអាឡូសែនូលបាទ
អឺនៅពេលដែលយើងចង់បំបីវាទៅជាអាលេអ៊ីតយើងត្រូវប្រើរយៈទី1យើងឈ្មោះថាអាលុយមីញ៉ូមបាទទ្រីទៀបាទមួយតូសៀអាលុយមីញ៉ូមហៃដ្រាយបាទសំទោសលីទៀមបាទលីទៀមទ្រីទៀមួយតូសៀអាលុយមីញ៉ូមហៃដ្រាយបាទអឺដោយសាររយៈទី1នេះគឺគេហៅថា mild បាទ mild reducing agent បាទមេថាវាធ្វើវាជាសមាសធាតុរីដូកខ្សោយដែលធ្វើបាទដែលអាចបំលែងមកត្រឹមតែ aldehyde ទេបើសិនជាវា strong បើសិនពពួក strong reagent គឺវានឹងបំលែងបន្តរហូតទៅដល់បាទកាបូសាលិកអាស៊ីតបាទអញ្ចឹងយើងបើយើងប្រើត្រឹមសមាសធាតុរីអាទីបនេះគឺយើងទទួលបាន aldehyde អូខេបាទអញ្ចឹងនៅពេលដែលយើងប្រើនៅពេលដែលមាននៅពេលសំណួរមកយើងត្រូវមើលយើងត្រូវចាំថារយៈទីមួយណានឹង mild ជា mild reducing agent មួយណាជា strong reducing agent អញ្ចឹងបាទអូខេបន្តមកទៀតគឺយើងមើលទៅលើលីចូមបាទលីចូម dialkyl បាទ cuprate reagent សមាសធាតុនេះគឺជាសមាសធាតុមួយស្រដៀងទៅនឹងសមាសធាតុរីអាទីបគ្រីនញ៉ាដែរប៉ុន្តែយើងហៅឈ្មោះថា Galman reagent Galman reagent ហ្នឹងគឺមានតុងដែងហើយនឹងអាលុយមីញ៉ូមបាទហើយមាន alkyl 2ហើយ Galman reagent ហ្នឹងគឺធ្វើប្រតិកម្មជំនួសបាទគឺចំពោះ acyl chloride វានឹងជំនួស chlor ទៅដោយalkyl របស់វានឹងពួកវាមាន alkyl 2បាទមាន Ar2 បាទអញ្ចឹងវាជួសទៅវាជួសមួយបាទហើយសល់មួយទៀតយើងទទួលបានសមាសធាតុចុងក្រោយនេះនៅពេលដែលវាជួសទៅជួសជាមួយនឹង halogen អញ្ចឹងវាធ្វើឲ្យបង្កើតបានជាសេតូនដោយសារកាបូនីលមាន Ar មានក្រុម Ar2 បាទហើយប្រតិកម្មនេះគឺលក្ខណៈពិសេសវាធ្វើទៅបានតែលើបាទតែលើ Gilman reagent នេះបាទ Gilman បាទតែលើ Gilman reagent ហ្នឹងទេចំពោះរយៈទី green ញ៉ាត organol lithium ឯហ្នឹងគឺអត់អាចធ្វើប្រតិកម្មនឹងបានទេបាទអញ្ចឹងយើងត្រូវចាំសំខាន់ទៅលើបាទ dialkyl cuprate reagent បាទឬក៏ Gilman reagent ក៏បានដែរស្រួលស្រួលចំណាំអូខេយើងបន្តទៀតស្លាយនេះយើងស្លាយនេះត្រឹមស្លាយនេះយើងឈប់សិនចុះបាទអូស្លាយនេះគឺយើងនឹងនិយាយទៅលើ nucleophile បាទប្រតិកម្មបូក nucleophile គឺកាបូនីលអាចមានប្រតិកម្មបូក nucleophile គឺមានន័យថាបើសិនយើងមាន nucleophile មានអេឡិចត្រូនអញ្ចឹងមកវានឹងអាចថាច់ទៅលើកាបូនកាបូនីលនេះបាទទៅលើកាបូនកាបូនីលនេះពីព្រោះកាបូនកាបូនីលនឹងវាមាន data positive មានន័យថាជាមានថាខ្វះអេឡិចត្រូនឬក៏ nucleophile មានន័យថាមានលក្ខណៈ nucleophile ខ្លាំងជាងដោយសារអុកស៊ីសែននឹងទាញយកអេឡិចត្រូនបាទអញ្ចឹងហើយនៅពេលដែលមានអាចថាច់នៅពេលមានប្រតិកម្មចូលមកវាអាចជួសបូកខាងលើឬក៏បូកខាងក្រោមយើងនឹងទទួលបាន alkoxide បាទយើងទទួលបាន alkoxide ហើយរងប្រតកម្មទៅនឹងទទួលបានជាអាកុលបាទផលិតផលចុងក្រោយជាអាកុលនេះបើសិនជាប្រតិកម្មបូកទៅលើកាបូនីលហើយភាគច្រើនគឺ aldehyde គឺមានប្រតិកម្មបូកនឹង nucleophile attach ឬក៏ nucleophile addiction នឹងគឺខ្លាំងជាងសេតូនបាទសេតូន
ពុំសូវទេប៉ុន្តែបើសិនជាបើសិនគេឲ្យធៀបប្រតិកម្មពីរវាងដែលមានរីអាចិនយើងមានអាលីអ៊ីតហើយនឹងសេតូនអញ្ចឹងអាលីអ៊ីតខ្លាំងជាងអូខេបាទពោលទៅទៅនឹង reactivity របស់វាបាទអញ្ចឹងមេរៀននេះយើងមើលតំណឹងចោះសោះចាំថ្ងៃក្រោយយើងបន្តទៅ withing